មីណាខ្ញុំស្គាល់ការបំពេញបារមីជាអ្វីទេហើយខ្ញុំស្គាល់ថាបារមីជាអ្វីទេកុំសូមអ្នកស្ដាប់កុំច្រឡំថាជាមួយនឹងបារមីខ្មែរណាបារមីចូលរូបចូលស្អីណាមែនទេមែនអញ្ចឹងអាហ្នឹងខ្មែរផ្សេងអាចចូលរូបចេញរូបអាហ្នឹងមិនមែនបារមីទេណាមិនដឹងជាខ្មែរយើងសម័យមុនយល់ថាម៉េចគាត់ថាបារមីទៅតែពាក្យថាបារមីនៅក្នុងពុទ្ធសាសនាមាន10ដែលពឹស្ដាមាន30មានន័យថាក្នុងមួយហ្នឹងបំបែកជា3ថ្នាក់ឧទាហរណ៍អាត្មានិយាយរឿងទានមួយអស់តែយើងរាល់គ្នាហ្នឹងអាចមានទានបារមីទានបារមីយ៉ាងម៉េចញោមកើតចេញពីការអាណិតកើតចេញពីការអសូរកើតចេញពីការសង្វេគកើតចេញពីក្តីករណាកើតចេញពីការជ្រះថ្លាបុគ្គលពួកខ្លះក្នុងលោកនេះបានចំណាយចំណាក់របស់របរបាយទឹកនំចំណីកម្លាំងកំហែងចំណេះដឹងរបស់ខ្លួនផ្ដល់ឲ្យអ្នកដទៃដោយចិត្តអសូរជាហេតុដោយចិត្តអាណិតជាហេតុដោយករណាជាហេតុរុញច្រានឲ្យអ្នកនឹងត្រូវផ្ដល់របស់ខ្លះដល់អ្នកដទៃមិនមែនជាការរកស៊ីមិនមែនជាការដោះដូរគឺជាការឲ្យដោយចិត្តបរិសុទ្ធស្ដាប់ឲ្យតអ្នកស្ដាប់អាត្មាកំពុងនិយាយពីទានបារមីមួយឲ្យស្ដាប់បារមី10ពង្រីកទៅ30យើងយកមួយមកនិយាយព្រោះវាមួយអាចចែកជា3ថ្នាក់តើទាននោះដូចម្តេចដែរមានការអាណិតជាហេតុមុននឹងអាណិតយើងនិយាយហេតុផលទៀតមុននឹងអាណិតតើស្អីទៅដេកដេកអាណិតយ៉ាងអត់ទេវាមានហេតុបច្ច័យអូសទាញទៀតគឺការឃើញគេវេទនាអីចឹងទៅណាហេតុបច្ច័យបើកភ្នែកមានចិត្តធ្វើការឃើញគេវេទនាធម្មជាតិហ្នឹងវាទាញឲ្យអាណិតតែអ្នកខ្លះអត់អាណិតទេណានិយាយតែអ្នកខ្លះទេអាណិតអាសូរករណាញាប់ញ័រក្នុងចិត្តមិនដូច្នោះទេក៏ជ្រះថ្លាជ្រះថ្លាមិនមែនអាណិតទេដូចខ្ញុំជ្រះថ្លាជាមួយប្រពន្ធខ្ញុំអាណិតព្រះអង្គឯងព្រះអង្គល្អជាងខ្ញុំហ្មងជ្រះថ្លាជាមួយគ្រូអាចារ្យជាមួយអ្នកមនុស្សល្អអញ្ចឹងខ្ញុំមិនអាណិតគេទេមានសេចក្តីជ្រះថ្លាជាហេតុមានការអាណិតអាសូរជាហេតុជាដើមរុញច្រានឲ្យធម៌មួយទៀតគឺចេតនាចង់ឲ្យថាចាកចេតនាបន្ទាប់ពីមានចាកចេតនារុញហេតុជាហេតុរុញឲ្យកាយនិងវិចារត្រូវហុចទៅមិនមែនជាការរកស៊ីមិនមែនជាការដូរអស់តែយើងរាល់គ្នានឹងអាចធ្វើចឹងបានអស់លុយរាប់ម៉ឺនរាប់ពាន់ក៏ដោយក៏មានអ្នកធ្វើដែរអ្នកខ្លះលក់ដីលក់ចការអាត្មាធ្លាប់ជួបប្រទះគាត់មិនរកស៊ីទេគឺគាត់ចង់ផ្ដល់ឲ្យគេមែនសុខចិត្តអស់ខ្លួនឯងមានយ៉ាងដែរណាមានអ្នកខ្លាំងយ៉ាងដែរណាប៉ុន្តែណាញោមយើងបានកម្រិតត្រឹមប៉ុណ្ណឹងស្រឡាញ់ទ្រព្យចង់បានទ្រព្យតែក៏មានចិត្តលះវាបានដែរដែលនោះវាធំជាងវាធ្វើឲ្យលះប៉ុន្តែនៅទៀនមកលំដាប់ទៀតគឺថាព្រោះតែអាណិតគេព្រោះតែអាណិតព្រោះតែសូគេជាហេតុសំបីតែដៃជើងនេះក៏កាត់ឲ្យគេបានដែរខ្ញុំទៅរួចទេកុំនិយាយយកគួរបំណាច់ថាចង់ជួយជីវិតគេអូយកត្រូវការដៃខ្ញុំហ៎មានតែដៃខ្ញុំអាចជួយបានផឹងទៅហ្មងសភាពចិត្តបែបហ្នឹងទៅរួចទេអត់ទេក្តីស្រឡាញ់មានលំដាប់យើងជាប់ចំពោះទ្រព្យប៉ុន្តែមិនស្មើនឹងរាងកាយទេសេចក្តីស្រឡាញ់ទ្រព្យធនធានព័ទ្ធជុំវិញខ្លួនមានប៉ុណ្ណាក៏មិនស្មើនឹងការស្រឡាញ់កាយដែរដូច្នេះយើងអាចលះអានោះបានព្រោះចិត្តស្រឡាញ់យើងវាខ្សោយដល់ពេលមកនេះយើងស្រឡាញ់ខ្លាំងលះបានទេដើម្បីជួយគេឲ្យជារោគត្រូវយកសាច់អ្នកឯងធ្វើថ្នាំតើធ្វើបានទេអត់រារែកភ្លាមរារែកភ្លាមឃើញអត់តែពុទ្ធអត់យើងអត់អញ្ចឹងអតីតកាលរបស់ពោធិសត្វអូអញ្ចឹងហ៎ក៏បានដែរលះបង់ទាំងប្រពន្ធកូននិងអវយវៈគេឲ្យឈ្មោះថាឧបបារមីឡើងមកកម្រិតទៀតឧបបារមីត្រឹមតែទ្រព្យធនធានធម្មតាដែលឲ្យទៅសម្បីលះបលាំងលះផែនដីមួយក៏ដោយក៏នៅត្រឹមតែជាទានធម្មតាទានបារមីចាំអាត្មាបកស្រាយថាពីបារមីស្អីនិយាយទៅទានថានេះចូលដល់អាស្អីដែលខ្លួនស្រឡាញ់ផុតក៏បានដែរទាំងអវយវៈខ្វេះភ្នែកក៏បានដែរឧបបារមីឡើងមកផែនដីមាននេះមានខ្លះដែរដូនតាយើងលះបង់ជីវិតព្រោះតែចង់ជួយគេក៏មានដែរប៉ុន្តែវាមិនច្រើនវាតិចណាស់វាពិបាកដល់ពេលអាកម្រិតមួយទៀតជីវិតហ្មងជីវិតចុងក្រោយបរមត្ថបារមីប្រសើរលើប្រសើរប្រសើរលើសលប់បរមត្ថហ្នឹងបរមត្ថបារមីហ្នឹងបារមីគឺជាអ្វីបារមីគឺជាធម៌ដែលបុគ្គលណាសន្សំហើយធម៌នេះនឹងជាដើមទុននឹងជាបាតគ្រឹះនឹងជាមូលដ្ឋានដើម្បីបណ្ដុះសមត្ថភាពនៃសតិបញ្ញាញាណចូលទៅរំលាយនៅអវិជ្ជាក្នុងចិត្ត។ បារមីមានន័យថាជួយចម្លងមានន័យថាគូថាយើងចង់ដើរកន្លែងណាមួយចង់ដល់កន្លែងណាមួយត្រូវជិះទូកបើយើងអត់កាប់ឈើធ្វើទូកយើងមិនដល់ទេដូច្នេះត្រូវតែកាប់ឈើធ្វើទូកដូច្នេះទូកនេះឈ្មោះថាជាឧបករណ៍ជួយចម្លងបារមីក្នុងន័យទី1បារមីក្នុងន័យទី2មានន័យថាជាប្រភេទធម៌ដែលចូលទៅវាយបំបាក់កំចាត់នៅភាពសៅហ្មងឧទាហរណ៍ដូចចិត្តដូចចាកចេតនាពេលដែលកើម្ដងត្រូវធាក់ចោលក្តីកំណាញ់ម្ដងប្រឆាំងគ្នាចិត្តល្អកើម្ដងញោមញីចិត្តអាក្រក់ម្ដងឃើញទេចាកចេតនាកើម្ដងកំចាត់នៅកំណាញ់ម្ដងអាត្មានិយមម្ដងឃើញវាលុបគ្នាទេព្រោះដូច្នេះបានជាធម៌ទាំងអស់ហ្នឹងឲ្យឈ្មោះថាបារមីវាជួយចម្លងផងវាជួយលុបស្អីដែលជាសត្រូវរបស់វាផងតន់ត្រង់នេះដូចខ្ញុំសលៀងកបិតអញ្ចឹងសលៀងម្ដងជ្រះក្អែម្ដងអាជាតិភ្លឺនៃមុខកបិតហ្នឹងចេញម្ដងអាក្អែត្រូវអស់ម្ដងពន្លឺកើម្ដងងឹតត្រូវបាត់ម្ដងចាកចេតនាកើម្ដងត្រូវតែវាយបំបាក់នៅឧបាទានបន្តិចម្ដងបន្តិចម្ដងលះពីរបស់ខាងក្រៅលះខាងក្រៅរហូតដល់លះនៅក្តីប្រកាន់មមទាំងស្រុង។